្ងៃចុងក្រោយនៃភពឡងរែងជាចម្លែកមួយបានហោះចុះចតដែលមានកុមារ2នាក់ Mora និង Riya ពួកគេទាំង2នាក់បានដើរចុះមកងាកឆ្វេងងាកស្ដាំមិនឃើញអ្វីក្រៅពីសត្វសេះមួយក្បាលដែលទុំនៅលើមែកឈើនិងមើលទៅឆ្ងាយបន្តិចឃើញមានសត្វតោមួយមានរាងស្គមស្គាំងកំពុងតាំងដេកយ៉ាងឯកា Mora សួរទៅកាន់ Riya ថា Riya នេះឬភពឡងរែងបើតាម GPS ប្រាប់ថានេះហើយជាភពឡងរែងអូនោះនោះសត្វសេះយើងទៅសួរគាត់តែម្ដងទៅប្រហែលជាគាត់អាចដឹងថាមានអ្វីកើតឡើងខ្លះដែលធ្វើឲ្យសត្វតោនោះដេកតែម្នាក់ឯងបែបនេះសេះបានប្រាប់ទៅកុមារទាំងពីរថាការដាំឡើយទីនេះមានទេសភាពស្រស់ត្រកាលណាស់មានព្រៃឈើយ៉ាងក្រាស់និងខៀវស្រងាត់ទឹកជ្រោះធ្លាក់គួរជាទីគយគន់ព្រមទាំងមានសំឡេងសត្វច្រៀងកងរំពងនិងគ្រប់សត្វទាំងអស់រស់នៅយ៉ាងសប្បាយក្រោមការដឹកនាំរបស់ស្ដេចតោខ្ញុំពិតជានឹកទិដ្ឋភាពពេលនោះខ្លាំងណាស់តែមានពេលមួយដែលពួកយើងកំពុងរស់នៅយ៉ាងសប្បាយក៏ស្រាប់តែមានមនុស្សមួយក្រុមចូលមកទន្ទ្រានទីនេះតែដោយសារតែពេលនោះស្ដេចតោនិងសត្វទាំងពួងបានការពារឲ្យក្រហមមិនដេញពួកគេចេញពីទីនេះអស់ទៅប៉ុន្តែមនុស្សទាំងនោះបានត្រឡប់ទៅវិញមួយរយៈហើយរីករាល់វិធីសាស្ត្រដើម្បីកាប់ព្រៃឈើឲ្យខានតែបាននិងមិនឲ្យមានការរំខានពីពពួកសត្វព្រៃពិសេសគឺស្ដេចតោពេលនោះមនុស្សបានប្រើបច្ច័យ conference ជាមួយសត្វទាំងនោះដោយដាក់លក្ខខណ្ឌថាផ្ដល់ជាសាច់និងអាហារជាប្រចាំថ្ងៃនិងប្រាប់ពីគោលបំណងអភិវឌ្ឍនិងអភិរក្សធនធានធម្មជាតិព្រមទាំងផ្ដល់ជំរកសមរម្យដល់ពួកយើងទាំងអស់គ្នាដែលរស់នៅក្នុងព្រៃនេះពេលនោះតោក៏បានយកសំណើនេះទៅពិចារណាជាមួយនឹងកូនចៅប៉ុន្តែមួយសប្ដាហ៍ក្រោយមកមនុស្សក៏យកសាច់និងអាហារជាច្រើនព្រមទាំងមានហັບក្រហមដល់ចម្លែកមួយមកជាមួយផងដែរពេលដែលតោឃើញរបស់របរទាំងអស់នោះហើយមិនតន់និយាយអ្វីទាំងអស់ប៉ុន្តែនៅពេលឃើញហັບក្រហមនោះតោក៏យល់ព្រមយ៉ាងលឿនធ្វើឲ្យខ្ញុំនឹងសត្វដតីទៀតឆ្ងល់យ៉ាងខ្លាំងហើយតោបានប្រាប់ទៅកូនចៅថាណែពួកឯងមិនប្រមាណថ្ងៃទៀតទេគេនឹងបញ្ជូនពួកឯងទាំងអស់គ្នាទៅនៅកន្លែងថ្មីដើម្បីយកទីនេះអភិវឌ្ឍបន្ថែមឲ្យកាន់តែល្អជាងនេះថែមទៀតក្រោយពីរៀបចំបានស្អាតហើយគេនឹងយកអ្នកទាំងអស់គ្នាមកវិញពេលនោះមានសត្វមួយចំនួនយល់ព្រមប៉ុន្តែសត្វមួយចំនួនទៀតមិនយល់ព្រមហើយក៏រត់ចូលទៅក្នុងព្រៃជ្រៅបាត់អស់ទៅព្រមទាំងខ្ញុំក៏ទៅដែរនៅពេលដែលដឹកទៅដល់កន្លែងដែលបានសន្យាអ្វីដែលពួកយើងបានរំពឹងទុកគឺខុសស្រឡះពីការគិតរបស់ពួកយើងទាំងស្រុងទីនោះវាគឺជាវាលហោឋានដែលគ្មានអ្វីទាំងអស់បន្ទាប់មកពួកមនុស្សក៏បានធ្វើសកម្មភាពដូចជាកាប់ព្រៃឈើខួងយករ៉ែនឹងបំពល់បរិស្ថានយ៉ាងកកកក្រែងហើយហើយអ្នកដឹងទេមានថ្ងៃមួយនេះសត្វទាំងអស់បានជំនុំគ្នារៀបរាប់ពីបញ្ហាដែលខ្លួនជួបប្រទះរៀងរៀងខ្លួនក្រុមសត្វស្វាគេនិយាយថាយើងអស់កន្លែងរស់នៅនិងអាហារសម្រាប់ស៊ីទៀតហើយហើយត្រីក៏បាននិយាយបន្តទៀតថាដូចអ្នកទាំងអស់គ្នាបានឃើញរួចមកហើយពួកខ្ញុំបានបំពាក់បំពង់អុកស៊ីហ្សែនដោយសារតែពួកមនុស្សទាំងអស់ហ្នឹងបង្ហូរជាតិពុលចូលមកក្នុងទឹកនឹងធ្វើឲ្យទឹកខ្វះអុកស៊ីហ្សែនសម្រាប់ដកដង្ហើមហើយហើយគ្នាខ្ញុំមួយចំនួនបានស្លាប់អស់ហើយពេលនោះសត្វស្វាទន្សាយនិងអន្ទ្រីបានចេញទៅជួបស្ដេចតោដើម្បីរកដំណោះស្រាយក្នុងការជួយដល់ជីវិតសត្វនិងព្រៃដ៏ល្អមួយដែលគេកំពុងបំផ្លាញនេះតែបែរជាផ្ទុយទៅវិញអ្នកដឹងអត់ស្ដេចតោមិនអើពើអ្វីទេបែរជាខឹងសម្បាចាប់សត្វទាំងនោះយកទៅដាក់ក្នុងទ្រុងហើយធ្វើទារុណកម្មយ៉ាងព្រៃផ្សៃតោមិនខ្វល់អ្វីទាំងអស់តែមុខងល់តែពីហັບក្រហមមួយនោះឃើញហេតុការណ៍ដូចនេះសត្វស្រមោចបានទូរស័ព្ទទៅប្រាប់គ្នាគ្នាដែលនៅរងចាំដោយក្តីអន្ទះសានៅពេលបានដឹងដំណឹងរួចមកពួកសត្វទាំងអស់បានកាត់ក្តីក្តៅក្រហាយយ៉ាងខ្លាំងប្រពន្ធសត្វស្វាទន្សាយនិងអន្ទ្រីបានប្រមូលផ្ដុំគ្នាទៅធ្វើការតស៊ូមតិជាមួយស្ដេចតោដើម្បីជួយដល់ប្តីរបស់ពួកគេនិងគ្នាគ្នាដតីទៀតឲ្យមានសេរីភាពឡើងវិញប៉ុន្តែអ្វីដែលនឹកស្មានមិនដល់ខណៈពេលដែលពួកយើងទាំងអស់គ្នាជួបជាមួយស្ដេចតោតែលឺសូរសំឡេងវាគឺជាសកម្មភាពមនុស្សកំពុងជំរុញការប្រេះឈើនៅជុំវិញចក្រវាលរបស់ស្ដេចតោពួកឲ្យសត្វទាំងអស់រត់ឆ្លែឆ្លាឆ្លែឆ្លា
ឆ្លៀតពេលនោះក្រុមសត្វស្រមោចបានទៅរំដោះសត្វឲ្យនៅក្នុងទ្រុងដោយពួកគេបានខំសោបដាច់ចេញចំណែកឯហឹបក្រហមដ៏ចម្លែកនោះក៏បានបាត់សូន្យឆឹងទៅបន្ទាប់ពីកាប់ព្រៃឈើហើយពួកមនុស្សក៏បានដឹកជញ្ជូនឈើចេញពីទីនេះអស់ទៅហើយនៅពេលដែលអស់ព្រៃឈើសត្វទាំងអស់គ្មានជម្រើសអ្វីក្រៅពីចាក់ចេញពីទីនេះឡើយទីបំផុតនៅសល់តែស្ដាច់តោដែលទ្រាំរស់នៅទីរហោឋាននេះទាំងត្រដោខ្ចល់ក្នុងអាកាសធាតុក្តៅហួតហែងដោយសារតោខឹងដែលចាញ់បោកមនុស្សហើយបោកបង់សត្វដែលជាកូនចៅទាំងអស់មួយរយៈក្រោយនេះសត្វតោបានធ្លាក់ខ្លួនឈឺស្គមទៅស្គមទៅហើយពិបាកដកដង្ហើមដោយសារខ្វះខ្ចល់អុកស៊ីសែននេះគឺជាសោកនាដកម្មមួយនៅពេលព្រៃឈើនិងសត្វព្រៃបាត់បង់អស់ពិភពឡងរ៉ែងអ្នកឃើញអត់គ្រប់យ៉ាងត្រូវបានបំផ្លាញទាំងអស់ដូចនេះសូមអ្នកយករឿងដែលបានកាត់ឡើងនៅទីនេះទុកជាមេរៀនទៅប្រាប់អ្នកដឹកនាំនិងប្រជាជននៅភពរបស់អ្នកកុំឲ្យធ្វើបែបនេះចូលស្រឡាញ់និងការពារធម្មជាតិណា